បងប្អូនជាបេក្ខជនជាទីមេត្រីការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំនេះនឹងប្រព្រឹត្តទៅរយៈពេល2ថ្ងៃគឺថ្ងៃទី8ដល់ថ្ងៃទី9ខែតុលាឆ្នាំ2024នៅមុនថ្ងៃប្រឡងមួយថ្ងៃបេក្ខជនត្រូវទៅដល់មណ្ឌលប្រឡងរបស់ខ្លួនដើម្បីពិនិត្យបញ្ជីឈ្មោះលេខតុលេខបន្ទប់ក៏ដូចជាប័ណ្ណបញ្ញត្តិនិងសេចក្តីណែនាំនិងព័ត៌មាននានាបេក្ខជនក៏អាចស្វែងរកព័ត៌មានទាំងអស់នេះនៅលើទំព័របណ្ដាញសង្គម Facebook ផ្លូវការរបស់ក្រសួងគឺ MOEYS Cambodia នៅមួយសប្ដាហ៍មុនសម័យប្រឡងបានផងដែរនៅថ្ងៃប្រឡងតើអ្វីខ្លះដែលបេក្ខជនត្រូវអនុវត្តនិងមិនត្រូវអនុវត្តនៅថ្ងៃប្រឡងបេក្ខជនត្រូវមកដល់មណ្ឌលប្រឡងឲ្យបានមុនដំណើរការនៃការប្រឡងបេក្ខជនត្រូវតម្រង់ជួរនៅមុខមណ្ឌលប្រឡងបន្ទាប់មកគណៈកម្មការនឹងត្រួតពិនិត្យបានសម្គាល់ខ្លួនឬសិលាកបត្រឯកតជនមុននឹងឆែកឆេរសំណើឯកសារនិងអនុញ្ញាតឲ្យចូលមណ្ឌលប្រឡងបន្ទាប់មកបេក្ខជនត្រូវទៅរកអគារនិងបន្ទប់ប្រឡងដែលតម្រង់ជួរដើម្បីស្ដាប់ការណែនាំរបស់អនុរិយមុនចូលបន្ទប់ប្រឡងពេលហៅឈ្មោះបេក្ខជនអនុរិយនឹងពិនិត្យបានសម្គាល់ខ្លួនឬសិលាកបត្រឯកតជននិងផ្ទៀងផ្ទាត់ចំសញ្ញាជាមួយនឹងរូបថតក្នុងអាល់ប៊ុមមុននឹងអនុញ្ញាតឲ្យបេក្ខជនចូលក្នុងបន្ទប់ប្រឡងនៅក្នុងបន្ទប់ប្រឡងបេក្ខជនត្រូវស្ដាប់ការណែនាំរបស់អនុរិយដូចជាអង្គុយតាមលេខតុដែលបានកំណត់បំពេញលើក្បាលសញ្ញាកិច្ចការនិងត្រូវរក្សាភាពស្ងៀមស្ងាត់នៅពេលដំណើរការសំណេរបេក្ខជនមិនត្រូវងើបឈរងាកឆ្វេងស្ដាំអើឈ្ងោកទៅមុខឬដើរចេញពីកន្លែងអង្គុយដោយគ្មានការអនុញ្ញាតពីអនុរិយនឹងដំណើរការសំណេរបេក្ខជនមិនត្រូវធ្វើសញ្ញាសម្គាល់លើសញ្ញាកិច្ចការឡើយក្រៅពីយន្តការនៃដំណើរការប្រឡងនេះបងប្អូនត្រូវយល់ដឹងអំពីប្រការសំខាន់ៗមួយចំនួនដែលបេក្ខជនមិនត្រូវអនុវត្តក្នុងដំណើរការសំណេររួមមានមិនត្រូវយកចូលក្នុងមណ្ឌលប្រឡងនៅទូរស័ព្ទដៃឧបករណ៍អេឡិចត្រូនិកសំណើឯកសារប្រដាប់គិតលេខកាបូបយួរដៃកញ្ចប់ផ្សេងផ្សេងនិងទឹកលុបពណ៌សមិនត្រូវចូលក្នុងបន្ទប់ប្រឡងមុនពេលអនុរិយហៅឈ្មោះមិនត្រូវធ្វើចម្លើយវិញ្ញាសាលើសញ្ញាកិច្ចការណាដែលគ្មានហត្ថលេខារបស់អនុរិយមិនត្រូវធ្វើសញ្ញាសម្គាល់ណាមួយនៅលើសញ្ញាកិច្ចការនិងមិនត្រូវផ្ទៀងផ្ទាត់ចម្លើយឬចម្លងគ្នាឡើយជាចុងក្រោយបងប្អូនសូមកុំភ្លេចអីសោះនៅសម្ភារៈសំខាន់សំខាន់មួយចំនួនសម្រាប់ការប្រឡងដែលរួមមានប៊ិចខៀវខ្មៅដៃបន្ទាត់ដីឈៀននិងរ៉ាប៉ាទ័រនិងពិសេសជាងគេនោះគឺត្រូវយកមកនៅបានសម្គាល់ខ្លួនឬសិលាកបត្រឯកតជនសូមជូនពរបងប្អូនជាបេក្ខជនប្រឡងទទួលបានជោគជ័យនិងលទ្ធផលល្អទាំងអស់គ្នាសូមអរគុណ